ไง31ខែកក្កដាឆ្នាំ2020គឺជាថ្ងៃមួយទៀតនៃប្រវត្តិសាស្ត្រអ្នកតស៊ូនៅប្រទេសកម្ពុជាតស៊ូដើម្បីលទ្ធិប្រជាធិបតេយ្យតស៊ូដើម្បីឲ្យមានយុត្តិធម៌នៅក្នុងសង្គមតស៊ូដើម្បីការពារសិទ្ធិសេរីភាពនៃកម្មករកម្មការនីយើងដើម្បីតម្លៃថ្លៃថ្នូរនៃលោកគ្រូអ្នកគ្រូរបស់យើងដើម្បីព្រំដែនប្រទេសកម្ពុជាគឺជាថ្ងៃដែលតុលាការលោកហ៊ុនសែនបានចាប់លោកគ្រូរងជនដោយភាពអយុត្តិធម៌បំផុតថ្ងៃ31ខែកក្កដាយើងមិនអាចទុកឲ្យរំលងចោលដោយគ្មានការបញ្ចេញមតិគ្មានការតស៊ូដើម្បីទៅដំដោះលោកគ្រូរងជនទេមួយសប្តាហ៍កន្លងមកនេះយើងបានឃើញនៃការតស៊ូនៃយុវជនយុវនារីរបស់យើងជាមួយគ្នានេះដែរក៏យើងបានឃើញនៃការប្រើនៃកម្លាំងបរិសុទ្ធកម្លាំងនៃសន្តិសុខដែលហៅថាយើងមិនអាចហៅថាជាសន្តិសុខការពារសន្តិសុខសមត្ថភាពសង្គមឯពួកនេះមិនមែនអញ្ចឹងទេពួកនេះមើលធ្វើជាឆ្លូបអរិយៈពេលមួយសប្តាហ៍នេះគណៈបសង្គ្រោះជាតិក៏រងគ្រោះដែរដោយសារគេបានចាប់សមាជិករបស់យើង3រូបទៅហើយការចាប់នេះគឺជាការចាប់ដោយការពន្ធពងដើម្បីរឹតតែធ្វើឲ្យសំលេងនៃគណៈបសង្គ្រោះជាតិបាត់នៅក្នុងការតស៊ូតែផ្ទុយទៅវិញសំលេងនៃគណៈបសង្គ្រោះជាតិអត់បាត់ទេពីព្រោះសំលេងនៃគណៈបសង្គ្រោះជាតិអ្នកដែលសមាជិកនៃគណៈបក្សសង្គ្រោះជាតិមិនមែនតស៊ូដើម្បីផលប្រយោជន៍ខ្លួនឯងមិនមែនតស៊ូដើម្បីផលប្រយោជន៍គណៈបក្សទេនេះគឺជាការបន្តតស៊ូដើម្បីដោះលែងអ្នកប្រជាធិបតេយ្យគឺលោកគ្រូរំឈុតការតស៊ូតាមសន្តិវិធីដោយអហិង្សាជាការតស៊ូដែលជាការចាំបាច់បំផុតមិនអាចអ្នកណាមកគម្រាមកំហែងយើងមកបំបត្តិសិទ្ធិសេរីភាពយើងជាមិនអាចរស់នៅក្នុងភាពងងឹតដោយគេបិទមាត់យើងគេបិទត្រចៀកយើងគេបិទភ្នែកយើងគេបិទនៅប្រាជ្ញាយើងបានទេមិនអាចអញ្ចឹងបានទេលោកគ្រូរងជនបានស្រែកប្រាប់យើងថាតស៊ូឡើងបងប្អូនតស៊ូឡើងបងប្អូនការតស៊ូនេះគឺចាប់ពីយើងការតស៊ូនេះគឺចាប់ពីយើងរស់ក្នុងភាពថ្លៃថ្នូររស់នៅក្នុងការជាម្ចាស់ជីវិតរបស់យើងអត់មានត្រូវការភ័យខ្លាចរួមកម្លាំងគ្នាដើម្បីទៅរំដោះលោកគ្រូរងជនឲ្យទទួលបានយុត្តិធម៌ទទួលបានសិទ្ធិសេរីភាពហើយយកអញ្ចប់បព្វធម៌នីតិធម៌នៃប្រទេសកម្ពុជាសូមអរគុណ